បាទសួស្ដីមកកាន់ Short Conversation ជាថ្មីម្ដងទៀតនៅថ្ងៃនេះយើងសិក្សាទៅលើ Time at Home ដែលពេលវេលានៅផ្ទះអញ្ចឹងយើងចង់ដឹងអំពីពេលវេលានៅផ្ទះយ៉ាងណានោះយើងចូលទៅដល់ Conversation របស់យើងតែម្ដងដែលយើងមានតួអង្គរបស់បុរសហើយនិងស្ត្រីអញ្ចឹងបុរសបាទសួរទៅ Diary ដូចថា When do you stay at home?តើអ្នកស្នាក់នៅផ្ទះពេលណាតើពេលណាអ្នកណានៅផ្ទះអញ្ចឹង When do you stay at home? I usually stay at home in the afternoon. ជាធម្មតាខ្ញុំនៅផ្ទះនៅពេលថ្ងៃរសៀល I usually stay at home in the afternoon.ខ្ញុំបានថាជាធម្មតាខ្ញុំស្នាក់នៅផ្ទះនៅពេលថ្ងៃរសៀល What do you do in the morning? What do you do in the morning? តើអ្នកធ្វើអ្វីនៅពេលព្រឹក? តើអ្នកធ្វើអ្វីនៅពេលព្រឹក? I wash my face, brush teeth and cleanthe hose. Now, I wash my face, brush teeth and clean the hose. ថាខ្ញុំលាងមុខថាខ្ញុំលុបមុខដល់ភាសាតាបាយរបស់យើងខ្ញុំលុបមុខ brush teeth ដុសថ្មិញ brush ready ដុស teeth 3ដុសថ្មិញហើយសម្អាតផ្ទះថានឹងសម្អាតផ្ទះខ្ញុំI wash my face ខ្ញុំលុបមុខរបស់ខ្ញុំ brush teeth ដុសថ្មី and clean the home ដឹងសម្អាតផ្ទះ បន្តទៀត What do you do in the afternoon? What do you do in the afternoon? តើអ្នកធ្វើអ្វី? តើអ្នកធ្វើអ្វី? នៅពេលរសៀល? តើអ្នកធ្វើអ្វី? នៅពេលរសៀលThe what do you do in the afternoon? I wash clothes, chat with my parents and play sport. ខ្ញុំបោកសម្លៀកបំពាក់ហើយថាខ្ញុំបោកខោអាវជជែកលេងថាជជែកលេងឆាត់នេះយើងប្រែថាជជែកលេងជាមួយឪពុកម្ដាយរបស់ខ្ញុំនិងលេងកីឡាអញ្ចឹង I was closest chat with my parents and play sport អញ្ចឹងបន្តទៀត What do you do in the evening? What do you do in the evening? តើអ្នកធ្វើអ្វីនៅពេលល្ងាច Evening យើងប្រើថាពេលល្ងាចWhat do you do in the evening? តើអ្នកធ្វើអ្វីនៅពេលល្ងាច I cook food, have dinner and study. I cook food, have dinner and study. ថាខ្ញុំចម្អិនអាហារ have dinner អាហារពេលល្ងាចថាអាហារពេលល្ងាច and study នឹងរៀនឬក៏នឹងសិក្សាបាទនៅសម្រាប់ conversation ដ៏ខ្លីមួយនេះអញ្ចឹងសម្រាប់បងប្អូនដែលមិនទាន់ចុច subscribe
សូមជួយចាប់ចុច subscribe នេះដឹងសញ្ញាកណ្ដឹងដើម្បីទទួលបានមេរៀនភ្លាបលៀបពីការសន្ទនាខ្លីៗនេះជាបន្តបន្ទាប់បាទនឹងក៏សូមអរគុណនឹងសូមគោរពលា